ព័ត៌មានថ្មីជាមួយនឹងតារាថៃបាទចឹងនេះគឺជាការគេងរបស់តារាស្រីថៃជាច្រើនដែលបានប្រមាញ់យករូបភាពរបស់គាត់បាទនៅពេលដែលគាត់គេងក៏មានសម្រស់ស្អាតដែលគួរឆ្ងាញ់ដែរបាទចឹងនេះគឺជារូបភាពរបស់កញ្ញាយ៉ាយ៉ាផងដែរឈ្មោះនឹងបាទតារាសម្ដែងបាទអំផាត់ឆារ៉ាផាក៏គេក៏មើលទៅពិតជាគួរឲ្យស្រឡាញ់បាទមុខគួរឆ្ងាញ់មែនទែនឈ្មោះនឹងតារាស្រីបាទគឺកបាន់ ក៏ស្រស់ស្អាតដែរជាមួយនឹងកញ្ញាគីមរីបាទចឹងទាំងអស់នេះគឺជាតារាដែលពេលដែលគាត់គេងដែលធ្វើឲ្យមិត្តភក្តិបានលួចថតមុខរបស់គាត់គឺគួរឲ្យឆ្ងាញ់មែនទែនទាំងសម្រស់របស់គាត់បាទចឹងយើងរីរាយទស្សនាសំណាក់អស់គ្នាជាមួយនឹងតារាបាទដើម្បីនៅក្នុងប្រទេសថៃផងដែរតែថៃការគេងគឺជារឿងមួយដែលមនុស្សគ្រប់គ្រប់គ្នាសុខសឹងតែត្រូវការវាជារឿងរាល់ថ្ងៃព្រោះការគេងក៏ជាផ្នែកមួយរបស់សុខភាពនិងការថែរក្សាសម្រស់ ដែលមនុស្សគ្រប់គ្រប់គ្នារមែងតែងតែធ្វើវាជាប្រចាំតែយ៉ាងណាមិញមានសារព័ត៌មានរបស់ថៃមួយបានចុះផ្សាយការបែកលីរូបថតជាច្រើនសន្លឹករបស់តារាសម្ដែងស្រីល្បីៗដែលសម្រាប់យកកម្លាំងនៅក្រោមពេលធ្វើការងារសម្ដែងរួចដោយសារតែអស់កម្លាំងខ្លាំងពេកទើបធ្វើតារាសម្ដែងទាំងអស់នេះមិនថានៅទីណានោះទេគឺសុទ្ធតែអាចគេងបានទាំងអស់ដូចជានៅក្នុងឡានក្រុងកន្លែងសម្ដែងជាដើមដោយមិនអៀនខ្មាស់អ្វីនោះទេ ក្នុងនោះការគេងพลิกខ្លួនរបស់ពួកគេក៏មានសំណាប់ធ្នាប់ល្អហើយក៏វាកាន់តែធ្វើឲ្យអ្នកគ្រប់គ្រងជាច្រើនរបស់ពួកគេមានការកោតសរសើរជាខ្លាំងចំពោះការលះបង់បាទទាំងនេះដើម្បីទទួលនៅខ្សែយន្តល្អៗសម្រាប់ទូសនិកជនគ្រប់រូបហើយជាពិសេសនៅពេលដែលពួកគេគេងបែបនេះមើលទៅពិតជាគួរឲ្យខ្លាំងខ្លាំងមែនទែនបាទចឹងយើងទៅមើលរូបភាពម្ដងទៀតបាទនេះគឺជាការគេងរបស់កញ្ញាគីមបាទកញ្ញាយ៉ាយ៉ាដែលគាត់ពេលដែលគាត់ថត ខ្សែភាពយន្តឬក៏ពេលថតបាទចាប់រួចរាល់បាទក្នុងមួយវគ្គវគ្គគឺគាត់មានការអស់កម្លាំងនៃការគេងបាតសម្រាប់មួយម៉ោង២ម៉ោងតែរូបភាពរបស់គាត់បានបាទបែកគ្នាជាមួយនឹងរូបភាពបាទគឺពិតជាគួរឲ្យស្រឡាញ់មែនទែនជាមួយនឹងការគេងបាទនេះគឺជាបាទតារាសម្ដែងអាំផាត់ឆារ៉ាផាផងដែរបាទចឹងពិតជាគេងបាននៅក្នុងឡានណាក៏គេងបានដែរ បាទចឹងយើងនេះគឺជាតារាសម្ដែងណាកាវ៉ាន់ហើយបងប្អូនគាត់ខ្លះគាត់បានស្គាល់ហើយក្នុងរឿងបាទក្នុងការសម្ដែងរឿងជាច្រើនបាទពិតជាសរសើរមែនទែនជាមួយនឹងការគេងបាទនេះគឺជាកញ្ញាគីមរីផងដែរបាទចឹងស្អាតមែនទែនបាទនេះគឺជាតារាស្រីបាទបាទពិតជាស្អាតមែនទែនបាទនេះមកជីដែរបាទចឹងគាត់ពេលទៅតក៏គាត់អាចគេងបានដែរពីព្រោះគាត់អស់កម្លាំង បាទចឹងខ្ញុំសូមបញ្ចប់រឿងមួយនេះផងដែរបាទចឹងចូលរួមឡាយSubscribe Share Comment ដើម្បីទទួលបានព័ត៌មានអាប់ដេតអំពីអាយដលរបស់បងប្អូនកញ្ញាគីមរីម៉ាជីនិងយ៉ាយ៉ាផងដែរសូមអរគុណសូមជម្រាបលា